បាទជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរថ្ងៃ20ខែតុលាឆ្នាំ2025ខ្ញុំបានចុះមកយកលទ្ធផលក្រោយបាញ់ម៉ាថៃអូជាមួយម៉ាដាល់ទៅលើផ្ទៃដីមួយកន្លែងដែលម្ចាស់ចំការឈ្មោះបងផលទីតាំងនៅភូមិបោះវែងឃុំសាលាវិស័យខេត្តកំពង់ធំហើយយើងបាញ់បានចំនួន12ថ្ងៃអញ្ចឹងថ្ងៃនេះយើងមកយកលទ្ធផលជាក់ស្ដែងឃើញថាចន្ទីចាប់ផ្ដើមបើកភ្នែកនិងខ្លះចេញក៏ចេញត្រួយមកដែរអញ្ចឹងដើម្បីជាសក្ខីភាពអញ្ចឹងយើងទៅមើលលទ្ធផលទាំងអស់គ្នាលទ្ធផលជាក់ស្ដែងតើវាល្អយ៉ាងណាដែរនេះបងប្អូនមើលឃើញដោះមកចេញសឹងគ្រប់មែកហ្មងខ្លះទៀតតែចេញប្រឡូកត្រួយហើយស្លឹកចាស់ចាប់ផ្ដើមចោះទៅដើមៗហើយវាចេញត្រួយថ្មីមកអញ្ចឹងផលិតផលរបស់ក្រុមហ៊ុន Medi ល្អប្រើ